ចូលជ្រើសរើសការងារដែលអ្នកស្រឡាញ់ចូលចិត្តខ្ញុំនឹងគិតថាអ្នកលប់សតិយ៉ាងពិតប្រាកដបើសិនអ្នកនៅតែបន្តធ្វើការងារដែលខ្លួនឯងមិនចូលចិត្តដោយសារខ្លួនឯងគិតថាវានឹងល្អពេលអ្នកចាប់ផ្ដើមសារឡើងវិញតើវាមិនដូចជាការសន្សំកម្លាំងសេចក្ដីសម្រាប់ពេលចាស់ទៅអីនេះជាសម្ដីរបស់ Robin Buffett អ្នកមានឥទ្ធិពលផ្នែកធុរកិច្ចនិងជាវិនិយោគិន Anastasia បើខ្ញុំមកដល់ប្រទេសនេះទាំងមិនចេះភាសាទាំងគ្មានលុយមកកាក់មួយសេនក្នុងហោប៉ៅហើយខ្ញុំអាចសម្រេចក្តីសុបិននោះអ្នកក៏អាចសម្រេចនៅក្តីស្រមៃផ្ទាល់ខ្លួនរបស់អ្នកបានដែរដោយអ្នកគ្រាន់តែធ្វើនៅរឿងមួយចាំបាច់នោះគឺត្រូវមានជំនឿជឿជាក់លើខ្លួនឯងតែប៉ុណ្្នឹងឯង Mastin Kip ឧបសគ្គលេខ1ចំពោះជោគជ័យគឺមនុស្សមានជំនឿថាពួកគេធ្វើអ្វីមិនកើតបើអ្នកយល់ថាជាការត្រឹមត្រូវដែលអ្នកធ្វើអ្វីមួយមិនកើតនោះពិភពលោកទាំងមូលនឹងប្រឆាំងជាមួយអ្នកមិនមែនដោយសារតែពិភពលោកនេះជាកន្លែងមិនល្អទេគឺដោយសារអេរយាប័តដែលជាប្រតិកម្មរបស់អ្នកចំពោះវាទៅវិញទេហើយអ្វីដែលអ្នកនឹងស្វែងរកគឺភ័ស្តុតាងអំពីតម្លៃខ្លួនទាបរបស់អ្នកនិងភ័ស្តុតាងពីមូលហេតុដែលអ្នកធ្វើមិនបានវិធីផ្លាស់ប្ដូរកង្វះភាពជឿជាក់គឺងាយបំផុតចូលចាប់ផ្ដើមគិតនៅគំនិតផ្ទុយអ្វីដែលអ្នកបានគិតអំពីខ្លួនអ្នកដូចជាអ្នកអាចធ្វើវាបានហើយថាអ្នកមានអ្វីគ្រប់យ៉ាងនៅក្នុងខ្លួនដើម្បីធ្វើវារំលឹកខ្លួនឯងថាអ្នកមានសមត្ថភាពដ៏ខ្លាំងក្លាមិនគួរឲ្យជឿហើយអ្នកនឹងដឹងយ៉ាងពិតប្រាកដនៅរបៀបប្រើប្រាស់វានៅពេលណាពេលវេលាមកដល់រំលឹកខ្លួនឯងថាអ្វីដែលអ្នកត្រូវធ្វើគឺបោះជំហានម្ដងមួយជំហានចិត្តគំនិតដែលជាសម្បញ្ញៈតូចៗរបស់អ្នកនៅពេលអ្នកគិតអំពីគំនិតដែលអាចសម្រេចក្តីសុបិនអ្នកនឹងផ្លាស់ប្ដូរកម្មវិធីនៅក្នុងចិត្តគំនិតដែលជាសម្បញ្ញៈតូចៗរបស់អ្នកចិត្តគំនិតដែលជាសម្បញ្ញៈតូចៗរបស់អ្នកដូចជាកុំព្យូទ័រមួយអញ្ចឹងវាមានកម្មវិធីខុសៗគ្នាជាច្រើនដែលអ្នកបានផ្ទុកវានៅក្នុងនោះទាំងគំនិតផ្ទាល់ខ្លួនរបស់អ្នកទាំងគំនិតដែលអ្នកបានស្ដាប់ហើយទទួលយកគំនិតពីអ្នកដទៃអំពីខ្លួនអ្នកដោយអ្នកបានធ្វើបែបនោះពេញមួយជីវិតរបស់អ្នក Lai Hamilton ម្ដាយខ្ញុំជឿថាខ្ញុំអាចដើរលើទឹកបានជំនឿរបស់គាត់គឺឆ្ងាយពីកោដៅហើយជំរុញចិត្តខ្ញុំខ្លាំងឡើងដើម្បីក្លាយជាមនុស្សល្អម្នាក់ហើយជំនឿគាត់បានផ្ដល់កម្លាំងចិត្តឲ្យខ្ញុំជឿជាក់លើខ្លួនឯងបើអ្នកមាននរណាម្នាក់ជឿជាក់លើអ្នកត្រូវតែស្រឡាញ់រក្សាមនុស្សម្នាក់នោះនឹងហើយជាមនុស្សដែលគេចង់បាននៅក្បែរខ្លួន Michael Atten Smith ជំនឿផ្ទាល់ខ្លួនកាន់តែមានភាពងាយស្រួលនៅពេលអ្នកចាប់ផ្ដើមជាមួយឪពុកម្ដាយដែលគ្រប់គ្រងអ្នកប៉ុន្តែអ្នកនៅតែអាចរកវាឃើញបានទោះជាអត់មានពួកគាត់ក៏ដោយទោះបីអ្នកគ្មានឪពុកម្ដាយជួយអ្នកនៅតែមានជំនឿក្នុងខ្លួនអ្នកគ្មាននរណាម្នាក់ក្នុងកុមារភាពរបស់អ្នកដែលធ្លាប់បានជឿជាក់លើអ្នកវាអាចជាញាតិរបស់អ្នកជីដូនជីតាអ្នកជិតខាងលោកគ្រូអ្នកគ្រូឬបងប្អូនបង្កើតប៉ុន្តែច្បាស់ជាមានយ៉ាងហោចណាស់មនុស្សម្នាក់ដែលមានជំនឿលើអ្នកពេលអ្នកធំឡើងហើយទោះបីជាអ្នកនោះនៅរស់ឬស្លាប់ក៏ដោយអ្នកមានការគ្រប់គ្រងទាំងស្រុងពីក្នុងពិភពលោកនេះដែលអ្នកអាចទទួលវាបាននាពេលបច្ចុប្បន្ននេះនៅពេលអ្នកសម្រេចចិត្តដើរតាមក្តីសុបិនរបស់អ្នកចក្រវាលនេះនឹងគ្រប់គ្រងអ្នកហើយនឹងផ្ដល់ឲ្យអ្នកនៅគ្រប់ឱកាសគ្រប់មនុស្សនិងគ្រប់អ្វីផ្សេងទៀតដែលអ្នកត្រូវការដើម្បីធ្វើឲ្យក្តីសុបិនរបស់អ្នកក្លាយជាការពិតហើយមធ្យោបាយដើម្បីទទួលបាននូវឥទ្ធិពលរបស់ចក្រវាលនេះគឺប្រើប្រាស់នូវចិត្តគំនិតដែលជាសម្បញ្ញៈតូចតូចរបស់អ្នកដើម្បីភាពជឿជាក់ Lai Hamilton ចូលជឿជាក់ថាអ្វីៗនឹងមានភាពរលូនដោយខ្លួនឯងប្រសិនបើអ្នកផ្ដោតលើគោលដៅរបស់អ្នកនិងអ្វីដែលអ្នកត្រូវទទួលបានដោយការខិតខំប្រឹងប្រែងដែលអ្នកបានធ្វើ Liz Moray ដោយសារគោលដៅរបស់ខ្ញុំគឺការរៀនយកនីតិអេគ្រប់មុខវិជ្ជាខ្ញុំបានទៅការិយាល័យសិក្សានៅសាលារបស់ខ្ញុំហើយសុំឲ្យពួកគាត់ print ប្រតិបត្តិពិន្ទុរបស់ខ្ញុំ
ពួកគាត់និយាយថាអ្នកតើទៅចូលរៀនអ្នកអត់មានបន្ទុកទេខ្ញុំក៏និយាយថាអត់ទេខ្ញុំចង់បានអាអត់មានបន្ទុកនឹងមើលពួកគាត់ក៏ព្រមឲ្យខ្ញុំចេញខ្ញុំអង្គុយលើកម្មចន្ទដើឲ្យបំពេញបន្ទុករបស់ខ្ញុំចូលក្នុងប្រតិបត្តិនោះខ្ញុំមានអារម្មណ៍ថាបន្ទុកនឹងបានជាការពិតនៅពេលអនាគតខ្ញុំគ្រាន់តែដេញតាមវាទៅនៅពេលខ្ញុំធ្វើលំហាត់នៅផ្ទះខ្ញុំនឹងទាញក្រដាស់ប្រតិបត្តិបន្ទុក A ដែលខ្ញុំបានសម្រេចថានឹងធ្វើឲ្យបានហើយទុកវានៅក្បែរខ្លួនដូច្នេះខ្ញុំអាចមើលវាពេលខ្ញុំកំពុងរៀនខ្ញុំពិតជាបានរៀនសូត្រដល់ចាញ់ពីអារម្មណ៍មួយថាវាជាការពិតរួចទៅហើយចនប៉ូដេឆេរីខ្ញុំភ្ញាក់ពីព្រលឹមហើយខ្ញុំនៅស្ងៀមឬអាចនិយាយម្យ៉ាងទៀតថាខ្ញុំមិនបើកទូរទស្សន៍ខ្ញុំមិនផឹកកាហ្វេខ្ញុំមិនធ្វើអ្វីទាំងអស់ខ្ញុំគ្រាន់តែអង្គុយលើគ្រែហើយនៅស្ងៀមគ្មានរឿងត្រូវសម្រេចចិត្តគ្មានរឿងត្រូវទូរស័ព្ទតែ5នាទីប៉ុណ្ណោះខ្ញុំព្យាយាមមិនគិតអ្វីទាំងអស់ដឹងតែថាខ្ញុំនៅកន្លែងហ្នឹងពេលហ្នឹងវិធីនេះធ្វើឲ្យចិត្តគំនិតរបស់អ្នកឆ្ពោះទៅមុខពេញមួយថ្ងៃយ៉ាងមានរបៀបរៀបរយហើយបើអ្នកមានសេចក្តីសប្បិនដែលអ្នកកំពុងព្យាយាមសម្រេចក្នុងពេលប្រមាណនាទីចុងក្រោយចូលអ្នកគិតបន្តិចអំពីក្តីសប្បិននោះហើយអ្នកចង់បានវាខ្លាំងប៉ុណ្ណាមូលហេតុអ្វីអ្នកចង់បានវានិងអ្វីៗដែលអ្នកអាចធ្វើបានដើម្បីជួយអ្នកឲ្យកាន់តែខិតទៅជិតក្តីសប្បិននោះភេតខារ៉ូលគោលការណ៍មួយក្នុងចំណោមគោលការណ៍ជាច្រើនដែលវាតែងតែត្រូវគ្នានឹងកម្មវិធីរបស់យើងគឺគ្មានការរអ៊ូរទាំគ្មានការត្អូញត្អែរគ្មានលេសទាំងអស់នេះមិនមែនជាគំនិតជួយគ្រប់គ្រងយើងនោះទេហើយវាថែមទាំងមិនជួយឲ្យយើងទៅដល់គោលដៅដែលយើងចង់បាននោះដែរតើអ្នកធ្លាប់ឃើញតួអង្គស៊ុបឺម៉ែនរអ៊ូរទាំឬអត់មានដែរឃើញតួអង្គអ៊ីនឌីណាចនត្អូញត្អែរអត់មានដែរឃើញជេមស៍បូនបន្ទោសអ្នកផ្សេងអំពីភារកិច្ចច្រើននៅក្នុងជីវិតរបស់គាត់ដែរឬក៏អត់អ្នកនឹងមិនដែរឃើញតួអង្គកំពូលវីរៈបុរសក្នុងខ្សែភាពយន្តបង្ហាញនៅចំណុចណាមួយខាងលើនោះទេដោយសារផលិតករខ្សែភាពយន្តដឹងថាតួអង្គហេរ៉ូនោះនឹងត្រូវបន្ថយគុណតម្លៃភ្លាមៗនៅក្នុងខ្សែភ្នែករបស់អ្នកហើយនឹងលែងទៅជាហេរ៉ូទៀតហើយទស្សនិកជននឹងមានអារម្មណ៍ថាវាឆ្កងដោយឯកឯងមនុស្សអវិជ្ជមានបែបនឹងខ្លាចជាហេរ៉ូយ៉ាងដូចម្ដេចកើតចម្លើយគឺថាវាមិនអាចទៅរួចទេការស្ដីបន្ទោសការអាអន់ចិត្តការរអ៊ូរទាំនិងការត្អូញត្អែរគឺជាលេសដែលយើងបានបង្កើតវាឡើង